បាទសួស្តីបងប្អូននៅក្នុង YouTube ជាទីគោរពជាទីស្រឡាញ់ផងដែរបាទថ្ងៃនេះ Channel ហាងមាសលៀងស្រណេខ្ញុំបាទគឺបង្ហាញនៅម៉ូតសកលមាសថ្មីតែម្ដង គឺមាសគីឡូ9.99បាទសកលនេះព្រមតែ 5G តែបានម៉ូតទី1នេះគឺស្អាតម៉ូតដែលពេញនិយមខ្លាំងបំផុតមើលទៅបែប premium តែម្ដងបាទតិចទៀតខ្ញុំបង្ហាញនឹងម៉ូតទី2បាទសម្រាប់វីដេអូនេះគឺបង្ហាញបងប្អូនចំនួន3ម៉ូតម៉ូតទី1នេះទម្ងន់ 5G បាទស្អាតស្អាតឡើងកទៅបែបប្លែកតែម្ដងបងប្អូនអាចពាក់ចូលកម្មវិធីបានឬក៏ពាក់សាមញ្ញនៅផ្ទះក៏បានដែរបងប្អូនព្រមនៅ 5G ហ្នឹងទម្ងន់ប៉ុណ្ណឹងយើងអាចថាលក្ខណៈថាមិនធំពេកមិនតូចពេកល្មមបងប្អូនដល់ម៉ូតទី2នេះគឺទម្ងន់ស្រាលទេបងប្អូនម៉ូតទី2នេះទម្ងន់ 3G បាទបងប្អូនណាដែលគាត់គិតថាចង់ទិញពាក់ល្មមល្មមនៅផ្ទះអីហ្នឹងបងប្អូនអាចអញ្ជើញមើលម៉ូតនេះបានបាទគឺម៉ូតនេះក៏បែបតនសម័យផងដែរបាទតម្លាក់ខំកម្មពីរគ្រាប់ខំកម្មខាងលើដូចផ្លែស្ពឺបាទគឺស្អាតមែនតើសម្រាប់ខ្សែនេះផងដែរគឺខ្សែច្បាក់ឆាបសម្រាប់ខ្សែច្បាក់ឆាបនេះរៀងមាំបាទចំពោះម៉ូតទី3នេះទម្ងន់ 5G បាទម៉ូតនេះគឺបែបប្លែកតែម្ដងបងប្អូនសម្រាប់បងប្អូនណាស្រឡាញ់បែបលក្ខណៈមជុំកបងប្អូនខ្សែស្វារ៉េតម្លាក់ជាដុល្លារមកបងប្អូនគឺស្អាតតែម្ដងចំពោះការចិត្តវិញគឺចិត្តដេញភ្លើងព្រាកព្រាកតែម្ដងអញ្ចឹងបងប្អូនស្រឡាញ់បងប្អូនអាចអញ្ជើញមើលដល់ហាងមាសលៀងសំណិចបាទសូមអរគុណ។